ស់ក្លឹប Liverpool លោកចនបានទទួលមរណភាពហើយលោកចនគឺជាអតីតខ្សែប្រយុទ្ធជម្រើសជាតិ Scotland និងក្រុមហង្សក្រហម Liverpool របស់អង់គ្លេសបានទទួលមរណភាពហើយក្នុងវ័យ82ឆ្នាំបន្ទាប់ពីមានជំងឺប្រចាំកាយជាយូរឆ្នាំមកហើយនេះបើយោងតាមការចេញផ្សាយដោយ BBC នៅថ្ងៃទី2ខែមីនាឆ្នាំ2021លោកចនគឺជាអតីតកីឡាករខ្សែប្រយុទ្ធរបស់ក្លឹប Maderwell មានសញ្ជាតិ Scotland បានកើតនៅឆ្នាំ1938នៅទីក្រុង Maderwell ហើយបានទៅចូលរួមជាមួយក្លឹបLiverpool របស់លីកកំពូលអង់គ្លេស Premier League នៅទស្សវត្សឆ្នាំ1961ដែលបង្ហាញខ្លួនបាន425ប្រកួតនិងរកបាន118គ្រាប់នៅកីឡាឋាន Anfield និងបានឈ្នះពាន FA Cup ក្នុងឆ្នាំ1965ដែលបានបង្ហាញខ្លួនក្នុងក្រុមជម្រើសជាតិ Scotland បានចំនួន21ប្រកួតនិងរកបាន9គ្រាប់ផងដែរលើសពីនេះក៏បានឈ្នះពានលីកអង់គ្លេស Football League First Division ចំនួន2សម័យកាលរួមជាមួយពាន Football League Second Division FA Charity Shield និងបន្តទៅធ្វើជាគ្រូបង្វឹកនៃក្លឹប Maderwell ក្រោយលោកបានបញ្ចប់អាជីពបាល់ទាត់នៅឆ្នាំ1973ពីនាងខ្ញុំសំអន DeTimeNews